รู้ในขนมจุ่มนอนสมัยกาลแต่ดักนอมดอยเบี้ยดักนอมนโยบายยังแต่เพื่อชาติมันเสื่อมตัวคอเท้านั่งนะบาบาสันชายหนึ่งเปี่ยบาสันนั่นนะเปี่ยบาสันบาสันนั่นคือทำอย่างอัดประกอบไปบาสันเจียขนมในขนมสบายจึงเราบอกกันนะปะสกุลเจียดเวงยังยังนั่นนะ I put myself in their shoes โอเคบาขยมอัดโจทย์ปีโปรไอ้บ่าวโจทย์เต้ายืงทเวไอ้เหมือนกับดอกได้ยืงทเวเอาไว้เข้าบีชันเตะระบอเรียเปลี่ยนมวยยืงยีเจสันยาเจเปลี่ยนมวยยืงหมดทเวจ๊อบานสกัดได้ท้ายืงอัดประกันเปี่ยใส่จักยืงดีเย่ก่อฮอกโปรรอดเจียมจ่าชนะเอาให้โดยเฉพาะบานเจียมเมียนกาสมโตเมียนกาเพรสรัมในขนมสังคมยืงแต่ทุลบพอดอสกัดได้ตกจัดพอดอจุ่มเนื้อเชื่อเจาะเลือกกันนะปะได้เกิดทำเมียนกันนะปะสกุลเจียดได้ได้ไอสังกุลเจียดบ้านปีระบอบปลายการระบอบปู่อัตยตะโกมันนี่ขมายกหอมนั้นหายนั้นโดสกติจิตทำไมบ่าโดครุบแตงอ๋อโดแตงระบีบระบอบครุบครองอบปัดอำเภอปุกระลุยเมียนยุทธทองขนมสังคมใส่ใส่สับแบบยางยกได้เก้าสิบผมบุญชนะนั้นยมบุปกรณ์เชี่ยวบรอดไว้อันนั้นจะเปลี่ยนไประบอบเมียนน้องนะครับยังเป็นสู้ต่อเตียนบ่าแล้วยังมีตู่สามคอจอยด้วยเช่นนี้ยื่นอัดฟื้นติบ่ามาส้มส้มจืดบ่าฮัลโหลสวัสดีบ่าจุ่มเรียบสู้ฮัลโหลบ่าส้มจืดเมียนซ่าบ่าจุ่มเรียบสู้บ่าจุ่มเรียบสู้บ่าบ่าบ้านเมชัวบ้านส้มเย้ส้มเมียนภาษาเต้ายมบ้านยมส้มส้มเมียนยกบอลติกบ้านส้มมวยเนตีกันละรอไหนเขียวมันประตูคณะปะสกุลจิตติรวงปะตะสันเชียคณะปะสกุลจิตนั่งมันโจรมจมวยนั่งคณะปะจีจนพอให้เจียสมาชิกสเพียแต่จบชนะตั้งประมาณนั้นแต่โจปริซอเอาเฮ้ยบันเดียกยมอัดตกเจ็ดเลยให้เขียนมันประตูได้เบอร์เป็นสัญญาจังไหมคอยยืนเคยหายจับประตูประตูตลอดนะแล้วไงเขียนบ้านเมียนสมดุลไอ้บ้านเมียนสมดุลเรื่องบุญกรอนนะបញ្ចេញចង់បញ្ចេញយោបល់ទេបាទអត់មានសំណួរអីទៀតទេបាទសូមអរគុណច្រើនបាទសូមអរគុណអរគុណណាស់បាទអរគុណបាទអរគុណណាស់ហើយសូមលោកហាសានចង់ខ្ញុំសូមជូនចម្លើយដល់ក្លីមួយហើយខ្ញុំសូមប្រគល់ចម្លើយដល់វែងទៅជូនលោកស្រីបណ្ឌិតប្រធានចៅណាខ្មែរចាស់ស្រុកបាទនៅក្នុងរឿងដែលថាគណៈបកក្តាប់អំណាចខ្ញុំអត់ហៅគណៈបកសពថ្ងៃនឹងគណៈបកប្រជាជនកម្ពុជានឹងជាគណៈបកកាន់អំណាចទេយើងហៅថាគណៈបកក្តាប់អំណាចពីព្រោះលោកកាន់អំណាចយូរពេកទៅគាត់ក្តាប់លៀងណែនហើយគាត់អត់ឲ្យអ្នកណាទេពេលដែលចាប់សមាជិកសភាតំណាងរាស្ត្រម្ដងមួយម្ដងពីរយកទៅដាក់នៅព្រៃសរគឺជាសម្ពាធមួយដែលប្រដេញគ្នានឹងដំណើរការឬក៏ការវិធានការនៅលើឆាកអន្តរជាតិដោយលោកស្រីប្រធានមានប្រសាសន៍ពីខាងដើមថាបើចាំតន្តិចទៀតសហគមន៍អន្តរជាតិគេនឹងដាក់សម្ពាធនៅលើរដ្ឋាភិបាលមួយដែលអត់គ្រប់ទឹករដ្ឋាភិបាលមួយដែលអត់ស្របច្បាប់ដោយសារតែគណៈបកប្រឆាំងមួយគណៈបកជំទាស់មួយដ៏ធំមិនព្រមចូលរួមបាទមិនព្រមចូលសភាគេដាក់សម្ពាធគេដេញអញ្ចឹងគេដឹងថាពួកនេះគៀបតន្តិចទៅវាទន់ហើយនេះវាស្របនឹងពាក្យពេចន៍លោកហ៊ុនសែនដែលលោកនិយាយនៅខែមេសាឆ្នាំ1998ប្រាប់ទៅអ្នកកសែតដល់លបីម្នាក់ឈ្មោះអង់គ្លេសគាត់ជាជនជាតិអង់គ្លេសដែលជាមិត្តភក្តិលេងអុកជាមួយគ្នាហើយជាឋានៈដុកទ័រទៅទៀតលោកឈ្មោះ Nathan Thayer បាទលោកហ៊ុនសែនមើលងាយពលរដ្ឋខ្មែរលោកថាពលរដ្ឋខ្មែរសំឡុតតន្តិចទៅក្រាញហើយញ៉ាហើយលែងហ៊ានធ្វើអីហើយអត់ហ៊ានតតាំងជាមួយពួកលោកទេដូច្នេះអាវិធីចាស់របស់គាត់នៅតែធ្វើដដែលគេអត់ខ្មិចភ្នែកទេសហគមន៍អន្តរជាតិគេមិនមែនមិនដឹងថាមានតំណាងរាស្ត្ររបស់គណៈបកជំទាស់ទៅចូលព្រៃសរទេគេដឹងបាទខ្ញុំសូមកាត់បន្តិចសិនណាបាទដោយសារពេលវេលារបស់ទូសម្លេងខ្មែរអាមេរិកកាំងហ្នឹងបានកន្លងផុតហើយឥឡូវយើងចូលដល់កម្មវិធីរបស់vot គឺទូរទស្សន៍សម្លេងប្រជាធិបតេយ្យហើយយើងបន្តនៅកិច្ចសន្ទនានេះរហូតដល់ម៉ោង8កន្លះអញ្ចឹងបាទដូច្នេះយើងមានពេលកន្លះម៉ោងទៀតដើម្បីបន្ត
ទទួលទូរស័ព្ទហើយនឹងយើងឆ្លើយសំណួរនឹងចម្លើយតទៅទៀតបាទបាទមានទូរស័ព្ទមានបាទមានទូរស័ព្ទចូលបាទដូច្នេះយើងនឹងរងចាំទទួលទូរស័ព្ទប្រជាពលរដ្ឋរបស់យើងនឹង call ចូលមកទៀតបាទហើយតើអ្នកស្រីបណ្ឌិតមានអីបន្ថែមទៅលើអ្វីដែលលោកហាសានបានចាចាខ្ញុំវិញខ្ញុំចង់បន្ថែមទៅលើលោកហាសានបន្តខ្ញុំសូមជួលបាទឥឡូវឈប់សិនណាមាន phone call សូមអញ្ជើញលើកទូរស័ព្ទបាទឥឡូវសួស្តីបាទជំរាបសួរសូមអញ្ជើញមានប្រសាសន៍ឬមួយក៏សួរសំណួរតែម្ដងទៅបាទបាទអឺមុននឹងសួរសំណួរខ្ញុំសូមបញ្ចេញចំណងបន្តិចបាទសូមអញ្ជើញបាទអឺហើយសូមគោរពដល់ពាក្យមិនទាំងអស់និងជាទីក៏អឺទោះខ្មែរប្រកាំងហ្នឹងអឺទីមួយដែលលោកបណ្ឌិតចកសខុនក៏ថាអឺ UN បានជួយស្រីដល់ខ្មែរយើងហ្នឹងខ្ញុំតាំងពីមុនមកជួលប៉ុន្តែឥឡូវពេលដែលស្រុកខ្មែរយើងពងពោះវឹកខ្លាំងនៅស្រុកអាមេរិកហ្នឹងយើងតែធ្វើបាតកម្មនៅមុខ UN ហ្នឹងបាន3ដងហើយមនុស្សទៅម្ដងដល់សរុបពាន់នេះប៉ុន្តែគ្មានគេអើពលទេគេមិនបានអឺយឹកចិត្តទុកដាក់ជាមួយយើងទេថានឹងជាដែលជាខ្ញុំជាសមាជិករបស់គណៈបក្សសង្គ្រោះជាតិទៅផ្ទាល់ខ្លួនឯងហើយហើយទី2លោកបណ្ឌិតថាអីលោកកូនស្រីលោកកឹមសុខាបានបោកប្រាស់លុយគេយកទៅថាទៅប្តឹងស្រីតើលោកស្រីមានភ័ស្តុតាងច្បាស់លាស់អីទីមួយទៀតគឺខ្ញុំចង់និយាយទៅពីគណៈបក្សសង្គ្រោះជាតិធូលចូលសភាជាតិចូលសភាអំណាចក៏យើងបានចូលធ្វើច្បាប់អឺសម្រាប់បោះឆ្នោតអាណត្តិក្រោយហើយក៏សភាហ្នឹងក៏មិនចូលនឹងតើយើងចូលទៅជាមួយរដ្ឋាភិបាលដូចហ៊ុនសែនបាទប៉ណ្ណឹងឯងបងបាទសូមអរគុណច្រើនណាបាទអ្នកស្រីមនិតសូមអញ្ជើញឆ្លើយបាទសូមលោកសវាឆ្លើយឆ្លើយខ្ញុំអីបាទលោកសវាខ្ញុំសូមជំទាំងអស់មានសំណួរ2ណាមិញនេះសំណួរទី1ពីតសំណួរអង្គការសហជីវជាតិបាតកម្មធ្វើបាតកម្មហើយឃើញថានៅសហរដ្ឋអាមេរិកធ្វើបាតកម្មប្រព័ន្ធនេះគេមិនអើពើខ្ញុំចង់សូមសួរទៅលោកវិញថាតើលោកដែលចង់ឲ្យអង្គការសហជីវជាតិគេដាក់ទ័ពទៅស្រុកខ្មែរឬក៏យ៉ាងម៉េចខ្ញុំសូមរំលឹកថាបាតកម្មរបស់ខ្មែរទាំងអស់គ្នានៅជុំវិញពិភពលោកបានធ្វើឲ្យនៅអង្គការសហជីវជាតិថ្ងៃទី23ខែកញ្ញាឆ្នាំ2013គេថាមុនយើងបោះឆ្នោតអង្គការសហជីវជាតិគេបានបើកផ្លូវមួយគេថាត្រូវតែប្រទេសកម្ពុជាត្រូវតែកែទម្រង់ការបោះឆ្នោតនេះគឺជាការសម្រេចចិត្តរបស់អង្គការសហជីវជាតិហើយការសម្រេចចិត្តរបស់អង្គការសហជីវជាតិគេនិយាយអញ្ចឹងមិនមែនគេនិយាយលេងទេលោកគេនិយាយដើម្បីឲ្យបើកផ្លូវឲ្យយើងបើនេះតាកណាគេបើកផ្លូវឲ្យយើងបើថាគេនៅពីក្រោយយើងគេធ្វើសម្ពាធទៅគ្រប់ប្រទេសគ្រប់ប្រទេសទាំងអស់ដែលគេស្គាល់តដែលសំណើនឹងប៉ុន្តែវាគ្រាន់តែយើងស្ដាយតែខ្មែរយើងនឹងសិទ្ធិទូដែលគណៈបកសង្គមជាតិនឹងមិនបានទទួលមេសារបស់គេនឹងឃើញទេហើយសង្ឃឹមថាគេលើកតបមកចាប់ហ៊ុនសែនគេអត់ធឿនយើងទេលោកនៅទីលើពេជ្រជុំវិញពិភពលោកមានកលែងសង្គ្រាមច្រើនណាស់គេជួយប្រទេសខ្មែរបើតាមមើលទៅនឹងកុំភ្លេចថានៅសិទ្ធិសញ្ញាទីក្រុងប៉ារី23ដុល្លារ1991ហ្នឹងគឺជាលើកទី1ដែលអង្គការសហប្រជាជាតិបានធ្វើសហប្រតិបត្តិការមួយនៅលើពិភពលោកដើម្បីសោតស្រង់ប្រទេសកម្ពុជាអាហ្នឹងលោកកុំភ្លេចដូច្នេះលោកកុំចោតគេកុំចោតអង្គការសហជីវជាតិថាអត់បានការមិនគីមិនអើពើគេបើកផ្លូវឲ្យយើងហើយលោកប៉ុន្តែខ្មែរយើងទេដែលមិនបានយកផ្លូវហ្នឹងទៅដើរបាទបាទសូមអរគុណច្រើនបាទហើយខ្ញុំសូមរំលឹកសារឡើងវិញថាទូសម្លេងខ្មែរអមេរិកបានចប់ហើយឥឡូវយើងចូលដល់ទូសម្លេងប្រជាធិបតេយ្យហើយយើងបន្តរហូតដល់ម៉ោង8កន្លះបាទសូមអរគុណបាទហើយខ្ញុំសូមឆ្លើយសំណួរទី2ពីរឿងលោកកូនកឹមសុខាថាមានភ័ស្តុតាងហ្នឹងណាលោកសង្គមភ្លេចថាពេលដែលលោកកូនកឹមសុខាទៅកាលីហ្វូនី
គឺថាក្មេងចាស់ស្រុកអ្នកទទួលឲ្យកូនស្រីលោកកឹមសុខាគាត់នៅសំណាក់នៅកាលីហ្វូនីដូច្នេះជួយតាមឬឯងក៏យ៉ាងដែរដូច្នេះអានេះជាផតាំងបើចង់បានផតាំងច្រើនយើងទៀតក៏មានតែលោកយើងនិយាយយើងអត់មានចោតវិបហាទៅលើគណៈបកសង្គ្រោះជាតិទេក៏ប៉ុន្តែយើងគាត់នៅស្ដាយថាគណៈបកសង្គ្រោះជាតិជាគណៈបកមួយធំដែលខ្មែរទាំងអស់គ្នាមានការទុកចិត្តហើយបានយើងចោតជាសំណួរថាហេតុអីក៏គណៈបកសង្គ្រោះជាតិទៅយកទឹកចិត្តរាជខ្មែរទៅលេងសើចយកជីវិតរាជខ្មែរទៅលេងសើចដើម្បីយកកៅអីខ្លួនឯង55ដូចហើយមួយទៀតដែលខ្ញុំចង់សួរពីលោកថា55អ្នកចូលប្រិសរហ្នឹងណាតាំងតែពីឆ្នាំ1993របស់ឆ្នាំលើកទី1ហូតដល់ឥឡូវហ្នឹងយើងដឹងហើយតាហ៊ុនសែនគឺធ្វើយ៉ាងម៉េចគឺថាជំនួយអ្នកប្រឆាំងធ្វើយ៉ាងម៉េចគឺថាហ៊ុនសែនវាមិនលែងទេកាល98យើងដឹងហើយតែវាធ្វើយ៉ាងម៉េចដូច្នេះពេលដែលយើងទៅបោះឆ្នោតដឹកណបសង្គ្រោះជាតិទៅប្រកាសក្តែងថាខ្លួនឯងនឹងឈ្នះហ្នឹងតែខ្លួនឯងមិនអានប្រុងប្រៀបថាមានស្ថានភាពហ្នឹងទេបើសិនជាខ្លួនឯងប្រុងប្រៀបថាមានស្ថានភាពហ្នឹងប្រហែលស្ថានភាពហ្នឹងវាមិនមែនទៅជាអញ្ចឹងទេដោយសារខ្លួនឯងមិនបានប្រុងប្រៀបស្ថានភាពប៉ុន្តែលោកស្វាងសូមសួរសារឡើងវិញថាបើសិនជាលោកស្វាងជាមេដឹកនាំនៅក្នុងគណៈបកសង្គ្រោះជាតិនេះគណៈបើសិនជាចលនាខ្មែរម្ចាស់ស្រុកជាគណៈបកសង្គ្រោះជាតិវិញតើខ្ញុំឆ្លើយតើដំណោះស្រាយអីដែលខ្មែរម្ចាស់ស្រុកអាចនាំមកឲ្យប្រជាពលរដ្ឋនេះតើខ្មែរម្ចាស់ស្រុកនឹងបន្តโอเคนอนจัดๆ
ជំនួយបោះជើងសិនដាក់វត្តបងឯងកាមេរ៉ាលេខ1ខ្ញុំមកផុសទៅឯងទៅផ្សាយពលកម្មមកវិញក៏ផ្សាយថ្ងៃនេះណាស់នេះដែរបាទជួសសួរអស់លោកអស្រីប្រិមត្តទាំងអស់ជាទីគោរពស្នាមនេះគឺជាកម្មវិធីទូទស្សន៍សម្លេងចិត្តបតៃចែកផ្សាយចេញពីទីក្រុងឡូវលអស់លោកអស្រីកំពុងតែតាមដាននឹងជក់ចិត្តក្នុងការសម្ភាសជាមួយលោកបណ្ឌិតស្រីចាក់សខុនហើយនឹងសកលរបស់គាត់ក្នុងនាមជាផ្នែកចាក់សុកអំពីប្រជាខ្លះខ្លះពាក់ព័ន្ធនឹងគណៈបក្សសង្គ្រោះជាតិហើយចូលរួមធ្វើការជាមួយនឹងរដ្ឋាភិបាលខាងផ្នែកនីតិបញ្ញត្តិសន្តិភាពបាទហើយមុននឹងនេះខ្ញុំបាទក៏សូមមុនយើងបន្តពេលវេលាឲ្យយើងបន្តទៀតខ្ញុំបាទក៏សូមធ្វើសេចក្តីប្រកាសដំណឹងខ្លះបាទពីបុណ្យទេសនាមហាជាតករឿងព្រះមហាវេស្សន្តរជាតកបាទព្រះសង្ឃគណៈកម្មការអាចារ្យនិងពុទ្ធបរិស័ទរបស់ជើងវត្តត្រៃរតនារាមមានសទ្ធាជ្រះថ្លាបាននូលមតិគ្នាជាឯកច្ឆន្ទនិងប្រពធ្វើបុណ្យទេសនាមហាជាតកដើម្បីរក្សាទំនៀមទម្លាប់ដូនតាយើងផងដើម្បីរំលឹកដល់ការដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទ្រង់សោយប្រជាតជាព្រះបាទស្រីវេស្សន្តរផងនឹងជាពិសេសរំលឹកដល់ព្រឹត្តិការណ៍អស្ចារ្យរបស់ព្រះពុទ្ធកាលព្រះពុទ្ធព្រះពុទ្ធអង្គកាលទ្រង់សម្ដែងបរិហារៈបណ្ដាលឲ្យភ្លៀងបោកពួកធ្លាក់ចុះក្នុងទីប្រជុំនៃព្រះញាតក្នុងពេលព្រះអង្គទ្រង់យាងទៅប្រោសព្រះញាតវងរបស់ព្រះអង្គផងទីកន្លែងកម្មវិធីបុណ្យគឺនៅវត្តត្រៃរតនារាម2128ខុតលីហៅថាវត្តចាស់បាទហើយនៅថ្ងៃចាប់ដើមថ្ងៃសុក្រទៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2014នៅសុកទី7វិច្ឆិកាចាប់ដើមពីម៉ោង5ល្ងាចដល់ម៉ោង7កន្លះយប់បាទហើយទៅថ្ងៃសៅរ៍ពីរួចទៅថ្ងៃទី8ខែវិច្ឆិកាយើងចាប់ដើមពីម៉ោង7ព្រឹករហូតដល់ម៉ោង8កន្លះយប់អាស័យហេតុនេះសូមអស់លោកអស្រីនិងពុទ្ធបរិស័ទទាំងអស់សូមអញ្ជើញមកចាប់ប្រសាលផលបុណ្យនៅបនទេសនាមហាជាតកនៅវត្តត្រៃរតនារាមយើងកំបីខានសូមអរគុណបាទហើយខ្ញុំលោកខ្ញុំមកសូមប្រកាសនៅពិធីជប់លៀងនៅបនណពិធីជប់លៀងជាមួយលោកសុផនឡារីសុផនឡារីដឹងហើយកុំឲ្យប្រាប់ដល់ស្ញៀមបាទជាមួយសុផនឡារីដែលជាអ្នកចម្រៀងមកពីប្រទេសកម្ពុជារបស់គណៈបក្សប្រជាជាតិក្នុងការធ្វើបុណ្យ Halloween នៅឯភូជីឋានសំពៅមាសបាទថ្ងៃទី31ខែ10ឆ្នាំនេះបាទហើយសូមជួយចូលមកកកហើយសូមរកកូស្ទូមណាស្អាតស្អាតដើម្បីចូលរួមក្នុងពិធីបុណ្យ Halloween ផងដែរបាទសូមអរគុណបាទហើយតម្លៃចូលគឺ25ដុល្លារបាទ20ដុល្លារបាទឬចុះថប់5ដុល្លារបាទចុះថ្លៃ5ដុល្លារបាទសូមអរគុណច្រើនបាទដូច្នេះខ្ញុំបាទក៏សូមអរគុណទូអស់លោកស្រីតាមដាននៅកម្មវិធីរបស់យើងហើយខ្ញុំបាទសូមគ្រប់អញ្ជើញអស់លោកលោកស្រីតាមដានបន្តទៀតនៃការសម្ភាសរវាងពិធីករបស់យើងនៅទូទួសំឡេងជាថាបតៃនិងទូទួសំឡេងខ្មែរអមេរិកាំងកាំងបាទបន្តទៀតសូមអរគុណបាទជាមួយអាចារ្យខ្ញុំចង់សូមអញ្ជើញខ្ញុំថាប្រងឆ្លើយចាជឿជឿជឿឆ្លើយខ្ញុំថាប្រងឆ្លើយយ៉ាងខ្លីទៅនឹងសំណួររបស់លោកចុងក្រោយលោកដែលទូរស័ព្ទមកចុងក្រោយគេមិញនេះណាបាទមុនយើងប្រងកម្មវិធីសូមទទួលទូរស័ព្ទមួយហើយចាំច្បងឆ្លើយបាទចាំឆ្លើយចាំបាទសូមជឿសូមជឿបាទបាទសូមជឿមកសូមសួរតែម្ដងទៅបងមិនបាច់ជម្រាបសួរទេបងសុខគុណបាទញាតសូមញាតសួរអស់លោកទាំងអស់គ្នានឹងបាទញាតសួរកម្មវិធីសម្ដែងផ្នែកវិជ្ជាតបដៃបាទសូមអរគុណបាទសួរបាទខ្ញុំចង់សួរសំណួរ2សំណួរសំណួរទី1គឺការដែលលោកស្រីនិងក្រុមរបស់លោកស្រីដែលមកពីឆ្នាំមុនមួយសំណួរពីការចូលក្បត់ហើយទី2គឺសំណួរថ្ងៃនេះដែលអ្នកស្រីថាបានទៅប្រជុំនៅអង្គការសហគមន៍ជាតិ
ีมวยเนี่ยใส่บ้านเยจีปีชามเตอร์ท่าหายเอาไปบ้านชนะปะสังครูจีเปย์ชเนี่ยเอานอนไปตัวสมบัติยังไงบ้านตรงนี้จังเยท่าเฟลยืนตัวสมบัติเนี่ยแต่ที่เอาเหมือนตอนมีเอาได้ขอเรียกจอมเพื่อไปเรียกนักเอาตัวสมบัติบ้านเยอะมันใช้เนี่ยแต่รู้จีเจ้าโดยเฉพาะเนี่ยในยุคนั้นฮะโดยเฉพาะในขนมปังแมนเนี่ยใส่ในซุปในจมูกหนักปากที่เยอะนะโซมไปแต่ไอรองเนี่ยการพิษต่อเอาเอ้ตีมวยตีปีอังคารเชียร์เนี่ยใส่ในยุคปีไหนนี้ฮะเปย์แดนใส่เติมประชุมในองค์การแต่เมียนรถเอาตัวไปจูรุ่มไอ้ใส่บันเกอองตะหุนสมพอยช่างปีตูตัวนี้บาทสมเลยไอ้เก่าสมบัติสามโจเลยบาทสมสมน้องเตี้ยสมสมน้องเตี้ยตาเจียนปีตูตัวบาทสมสมน้องเตี้ยสมสมน้องจับอันโจซ้อสมจับร่างสุดรูปซาจะทวนบางเตี้ยบาทสมุทรมวยเฮ้ยสมไอ้คลายพ่อมาคลายบาทมาฮัลโหลสลับบาทได้บาทได้ได้บาทได้บาทบาทสมตูสมน้องเตี้ยสมทำไมสมไอ้ช่างปีตูตัวนะบาทเพราะไอ้เก่าไปสามโจเลยบาทบาทដែលសំណួរទី1បាទសំណួរទី1ហ្នឹងហាក់ដូចជាគាត់ចង់សួរអំពីរឿងទៅសបត់នៅថាបើសិនជាដោយថាខ្មែរម្ចាស់ស្រុកណាបើខ្មែរម្ចាស់ស្រុកគាត់ថាឈ្នះហើយគឺថាយើងជាអ្នកកាន់អំណាចហើយណាដូច្នេះយើងត្រូវតែធ្វើពិធីសបត់មិនអញ្ចឹងណាណ៎អានឹងជាសំណួររបស់គាត់ម្បាញ់មិញនេះគាត់សួរម្ដងទៀតហើយសុំជួយបាទបាទសុំលើកទូរស័ព្ទឲ្យគាត់បំភ្លឺបាទហើយប្រៅគាត់សុំឆ្ងាយពីទូរទស្សន៍ហ្នឹងបាទតែបាទខ្ញុំសុំទូរម្ដងទៀតបាទសុំឆ្ងាយតិចពីទូរទស្សន៍បាទសុំទុកមាន2សំណួរសំណួរមួយដែលអ្នកស្រីទីតាមមកលើកទី2ឆ្នាំទឹកហ្នឹងអ្នកនិយាយថាដែលថាអាសង្គ្រោះស្មារួចអត់ទេហេតុបំណងស្ដាប់ចូលស្មោះគ្នាបាទអានេះគឺលោកទី1ពួកអីខ្ញុំសង្ឃឹមថាអ្នកអាចជាប់ស្ពតមិនទាន់មានអាការៈទឹកទុកទេវេលាឲ្យស្ពតសម្បត្តិនេះដាក់ទៅទេហើយគេមិនដឹងថាពួកហ៊ុនសែនតក្បត់ដែរពួកហ្នឹងវាយកទីឆ្នាំភ្លាមជាប់ចល័តពេញក្នុងទីក្រុងភ្នំពេញទី2អ្នកត្រូវនិយាយថ្ងៃនេះថាអង្គការថាជាជាតិផ្សេងប្រជុំថ្ងៃទីប្រមាណហ្នឹងមាន193ប្រទេសហើយអ្នកត្រូវបានបដិងគេទៅអង្គការទៅប្រទេសផ្សេងៗនោះមាន40ប្រទេសជាគណៈគាំទ្របដិងអំពីប្រាគីអំពីហ៊ុនសែនសម្រាប់ប្រជាជននិងយកដីពីប្រជាជនរឿងនេះជារឿងដាច់ដោយឡែកពីគណៈបកសង្គ្រោះជាតិចូលសភាដូច្នេះបដិងរបស់អ្នកស្រី193ប្រទេសមាន40ប្រទេសគាំទ្រគឺមិនបាន50បូក1ផងដូច្នេះខ្ញុំចង់ខ្ញុំថាគណៈបកសង្គ្រោះជាតិចូលក្នុងសភាវាអត់ដាច់អត់មានតកតោនឹងការសម្លាប់ប្រជាជនហើយនឹងយកដីភ្លីទេបាទខ្ញុំមានចំណងប៉ុណ្ណឹងសូមអរគុណសូមអ្នកគេឲ្យឡានហើយវាតកតោនេះអត់បាទសូមអរគុណបើមិនឆ្លើយឆ្លើយទៅរឿងនោះទៅសាកចុះពីចប់សិនតែខ្ញុំឆ្លើយនេះគាត់បាទអំបញ្ញមិញនេះដោយសារមានការអាចអួលនឹងបាទខ្ញុំចង់ឆ្លើយដល់ក្លេទៅនឹងសំណួរមួយដែលអ្នកថៅទូរស័ព្ទមកពីលើមុនយើងផ្លាស់ដូរកម្មវិធីពីសំឡេងខ្មែរអមេរិកទៅទូរទស្សន៍ខ្មែរអមេរិកមកសំឡេងប្រជាធិបតេយ្យសំណួរចុងក្រោយរបស់គាត់ក៏សួរថាយ៉ាងហោចក៏គណៈបក្សប្រជាជាតិបានចូលសភាធ្វើច្បាប់កែប្រែកូយោបកច្បាប់ថ្មីសម្រាប់ការបោះឆ្នោតតាមណាក្រោយខ្ញុំក៏សូមជម្រាបប៉ុណ្ណេះថាការចូលទៅក្នុងសភាដែលយើងទៅធ្វើច្បាប់ផ្សារថ្មីសម្រាប់លើក្រោយនឹងគឺថាយើងស្វែងរកយុត្តិធម៌សម្រាប់ខ្លួនយើងដែលយើងយល់ថាអយុត្តិធម៌ហើយយើងអត់បានគិតការរកយុត្តិធម៌សម្រាប់អ្នកដទៃទេយក4ម្ខាងម្នាក់យកមកដាក់ហើយយកមនុស្សឯករាជ្យម្នាក់យកមកដាក់នៅកណ្ដាលហើយមនុស្សឯករាជ្យនឹងទៀតបើតាមប្រភពរបស់យើងពីខាងក្នុងដែរនោះយើងដឹងដូចតែអស់លោកនៅខាងក្រៅដែរគឺថាតល់តែមនុស្សដែលគណៈបកប្រជាជនគេពេញចិត្តដែរបាទទៅយកអ្នកណាមួយឯករាជ្យសុខសាន្ត 100% ដែលមិនលំអៀងទៅខាងណាក៏គណៈបកប្រជាជនអត់ព្រមដែរដូច្នេះគេ4រួមនឹងគណៈបកមនុស្សម្នាក់ទៀតដែលគណៈបកប្រជាជនពេញចិត្តនោះគឺគេ5ហើយដូច្នេះយើងនៅតែ4ដដែលទេហើយក្នុង4នឹងទៅទៀតតាមយើងដឹងគឺថាខាងលោកសំរងស៊ីបានឲ្យ1ទៅខាងណាទៅហើយទៅខាងសង្គមស៊ីវិលអីចឹងទៅដូច្នេះគាត់នៅតែ2ទេគាត់នៅតែ1ទេហើយ2ទៀតនោះ
ก็ทางกระดาปะทางทางลูกคำสุขาอย่างนี้ยังไว้จ้ะบ่าให้เรื่องพลาดโดโกโจบอลนี่คือมันแมนจีเรื่องแต่ตอนแต่กระดาปะสกุลชีพนั่งโจสุพีบันเพื่อการที่องค์การสหประชาชาติเกี่ยส้มเอาไก่ปลาไก่ตุ่มรุ่งโอเคเกี่ยปลาเปี๊ยะelectoral system ប្រព័ន្ធបោះឆ្នោតឲ្យកែសិនបានទៅបោះឆ្នោតបានយុត្តិធម៌ទាំងអស់គ្នាបាទហើយសូមលើកទូរស័ព្ទមួយទៀតមកសូមលើកទូរស័ព្ទមួយទៀតហើយបាទបាទអញ្ជើញសូមឆ្ងាយពីទូទួតតិចណាបាទ Hello Hello បាទសូមអញ្ជើញមានម្សាស់ Hello បាទជំរាបសួរបាទជំរាបសួរបាទខ្ញុំគាត់ចង់ទួថាតើលោកហាសានគាត់និយាយថាជនទី5ដែលគាត់ដឹងច្បាស់ថាជាជនដែលអាចគណៈអភិជនពេញបានសូមឲ្យលោកបកស្រាយឲ្យច្បាស់មើលតើមានប្រភពមកពីណាដែលអាចបញ្ជាក់ថាជនទី5ហ្នឹងអាចជារបស់គណៈអភិជន